ជំងឺរីកប៉ោងសរសៃវ៉ែនឬហៅជាភាសាបារាំងថាលេវ៉ារីសមិនមែនជាជំងឺធ្ងន់ធ្ងរទេនឹងត្រូវបានគេចាត់ទុកជាជំងឺដែលប៉ះពាល់ដល់សម្ព័ន្ធច្រើនជាងក៏ប៉ុន្តែមិនដូចជាការគិតជំងឺនេះអាចបង្កផលវិបាកធ្ងន់ធ្ងរតែជំងឺសរសៃឈាមរីកប៉ោងជាអ្វីជើងស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យអេម៉ានីអែលមេសាសអ្នកទទួលខុសត្រូវផ្នែកជំងឺសរសៃឈាមបេះដូងនៅមន្ទីរពេទ្យរ៉ុកប៉ុមពីឌូក្រុង
ការរីកប៉ោងសរសៃវ៉ែនអាចនឹងបង្កឲ្យមានផលវិបាកធ្ងន់ធ្ងរខ្លាំងពីប្រភេទគឺផលរំខានស្រួយស្រាវនិងផលរំខានរ៉ាំរ៉ៃផលរំខានស្រួយស្រាវគឺវាធ្វើឲ្យមានជំងឺរលាកសរសៃឈាមនិងជំងឺដុំកំណកឈាមធ្រូមបូសព្រោះការរីកប៉ោងសរសៃឈាមបណ្ដាលមកពីឈាមហូរមិនស្រួលហើយដក់រួចក៏ខ្លាយជាដុំកំណកឈាមហើយដែលអាចកកស្ទះសរសៃឈាមណាមួយនៅសួត នេះគឺជាផលរំខានស្រួយស្រាវធ្ងន់ធ្ងរដល់កម្រដែលត្រូវតែព្យាបាលព្រោះឥឡូវគេមានថ្នាំពូកែខ្លាំងណាស់ខាងបំបែកដុំកំណកឈាមនេះ Il y a formé une thrombose, ce qu'on appelle une phlébite. Là, c'est grave, très grave. Et le risque d'embolie pulmonaire, il est peu élevé, mais il faut la traiter. Il y a des études qui ont montré que certains médicaments sont efficaces sur cette thrombophlébite. មានកត្តាជាច្រើន ដែលជាហានិភ័យនាំឲ្យងាយកើតជំងឺរីកប៉ោងសរសៃឈាមមានជាអាចការធាត់ជ្រុលស្រណុកហួសហេតុក្តៅឬក៏មានផ្ទៃពោះនិងជាពិសេសគឺកត្តាអាយុនិងកត្តាពូជតែម្ដងពីព្រោះបើអាយុកាន់តែច្រើនប្រព័ន្ធធម្មជាតិប្រឆាំងនឹងឈាមហូរច្រាលកាន់តែចុះទន់ខ្សោយលែងសូវមានប្រសិទ្ធភាពហើយនៅពេលដែលសរសៃឈាមបានរីកប៉ោងយឺតយូរហើយគេពិតជាពិបាក នឹងអាចកែប្រែឲ្យសរសៃឈាមនោះមានលក្ខណៈរលាស់ត្រឡប់មកល្អដោយដើមវិញបានខ្លាំងណាស់ដូច្នេះមិត្តជួបបាយដ៏ល្អប្រពៃជាងគេគឺគ្មានអ្វីក្រៅអំពីការការពារទេក៏ប៉ុន្តែកត្តាអាយុនិងពូជគឺជាអ្វីដែលគេមិនអាចបញ្ជៀសបានឡើយអ្នកមានឪពុកម្ដាយជីដូនជីតាធ្លាប់មានរោគវារីសនេះហើយអាចព្យាយាមកាត់បន្ថយហានិភ័យនិងពន្យារពេលកុំឲ្យឆាប់ធ្លាក់ខ្លួនឈឺឬក៏បើឈឺក៏មិនសូវមានផលវិបាកខ្លាំងតាមរយៈការថែរក្សាសុខភ
ពេលមានផ្ទៃពោះស្រីរៀងជាច្រើនបានរីកដូច្នេះសរសៃឈាមក៏រីកដែររបៀបប្រព័ន្ធរស់នៅឈរច្រើនអង្គុយស្ងៀមខ្លាំងស្រណុកជ្រុលធាត់ហួហេតសត់សឹងជាកត្តាហានិភ័យដល់សរសៃឈាមអាកាសធាតុក្តៅក៏ជាចំណែកមួយងាយជំរុញឲ្យសរសៃឈាមវិញរីកប៉ោងដែរក៏ប៉ុន្តែបណ្ដាប្រជាពលរដ្ឋរស់នៅក្នុងប្រទេសក្តៅដូចយ៉ាងកម្ពុជាឬក៏ឥណ្ឌាក៏រមមានជំងឺវ៉ារីសនេះណាហេតុដូច្នេះហើយជាក្រុមគ្រូពេទ្យយល់